បងប្អូនអញ្ចឹងវគ្គថ្មីរបស់យើងហ្នឹងគឺបើកហើយគឺបើកនៅថ្ងៃទី14ខែ7នឹងឯងអញ្ចឹងនៅពេលដែលពួកគាត់បានមកដល់សាលាហើយពួកគាត់ម្នាក់ម្នាក់ពោពេញដោយស្នាមញញឹមណាព្រោះអ្នកដែលមកទីនេះគឺពួកគាត់មានគោលដៅរួមមួយគឺពួកគាត់ចង់ទៅធ្វើការនៅប្រទេសកូរ៉េដើម្បីជួយជីវភាពគ្រួសាររបស់ពួកគាត់ហ្នឹងឲ្យមានជីវភាពធូរធារអញ្ចឹងណាហើយពេលមកដល់ហ្នឹងលោកគ្រូចាប់ផ្ដើមរៀបចំចែកសៀវភៅចែកប៊ិចឲ្យនិងចែកសម្ភារៈនៅកន្លែងស្នាក់នៅឲ្យពួកគាត់គ្រប់ៗគ្នាហើយបន្ទាប់មកឲ្យពួកគាត់ទៅបន្ទប់រៀនរបស់ពួកគាត់ដើម្បីឲ្យណែនាំខ្លួនអ្នកខ្លះមកពីសិតតែមកពីតាមខេត្តឆ្ងាយឆ្ងាយឥឡូវយើងមកស្ដាប់ពួកគាត់ទាំងអស់គ្នាចាំមើលមកពីខេត្តណាខ្លះណា នេះខ្ញុំនៅស្រីមីមកខាងព្រៃត្រែងពីគេបានស្គាល់ ខ្ញុំមកពីខាងកំពង់ចាមសុខភាពបាទជួបមកពីស្រុកពី បាត់ធា សុខភាពបាទ មកពីខ្ញុំបាទឈ្មោះខំនេះមកពីខេត្តកំពង់ចាម មួយគេ ផលផលផល បងប្អូននេះសាស្ត្រខ្ញុំបាទឈ្មោះរីនេះមកពីគុំរ៉ាគុំរ៉ាសុខភាពហើយខេត្តកំពង់ចាមនេះបាទដែលបានស្គាល់ខ្ញុំខ្ញុំហេណាបាទហេបាទខ្ញុំមកខេត្តពោធិ៍សាត់ខ្ញុំអរគុណ គ្រូមកទូសាអត់ទេខ្ញុំបាទឈ្មោះវិនហេងមេត្រីមកពីខេត្តចេះតែអត់ណាស់បានស្គាល់ រៀបសួរអ្នកបាទលោកអ្នកគ្នាអ្នកគ្នាខ្ញុំបាទឈ្មោះគុំលីរតមកពីស្រុកតាមកក់ខេត្តកែវពីបាទតាមកក់កែវណាសងលោកគេទេសោះ បាទគ្រូបាទខ្ញុំបាទឈ្មោះគាត់ខាងនឹងមកពីខេត្តពោធិ៍សាត់តែរីករាយដែលបានស្គាល់បងប្អូនទាំងអស់គ្នា បាទខ្ញុំមកពីអេចាក់គាត់ខ្ញុំឈ្មោះគុណកក្កដាមកពីខេត្តប្រសេនុខ្ញុំ បាទមកខេត្តសីលុបាទកក្កដា បាទគ្រូអរអ្នកនិងមិត្តភក្តិក្រុមអរនេះខ្ញុំមកឈ្មោះភេងផាលីមកពីខេត្តសៀមរាបអឺរីករាយបានស្គាល់ ជាសួរគ្រូអ្នកគ្រូអរគ្នាមុនមកមុនមកអាមួនមកពីខេត្តអង្គជ័យ បាទខ្ញុំមកពីអរទេពីទូគ្រូខ្ញុំបាទខេត្តភ្នំខ្ញុំបាទខ្ញុំថតចောនេះទេបាទបងប្អូនមក សាស្ត្រសាស្ត្រអ្នកអរគ្នាខ្ញុំបាទឈ្មោះមីងស៊ីមីងឈួងមកពីខេត្តកំពង់ចាម លេឈរបាទ បងប្អូនអរគ្នាបងប្អូនអរគ្នាទៅនៅស្លាខ្ញុំបាទមកទីមកពីខេត្តកំពង់ចាមចប់ត្រង់ខេត្តកំពង់មកកងលី ខ្ញុំចាំ ខ្ញុំបាទមកកំពង់ឈ្មោះកងលី កក់ពីនលី កប់ពីបងបាទអូនចាំខ្ញុំមកពីញ៉ាមកពីខេត្តពោធិ៍សាត់នេះបានស្គាល់ហ្នឹងអូខេ គឺសួរគុណគុណឈ្មោះគុណតេមកខេត្តសឹងថៃ អូខេត្តពោធិ៍សាត់ ចាំខ្ញុំឆាយ ជួបនឹង មកដល់សាលាតាមបងប្អូនណា បាទសួស្តីពួកឯងសួស្តីខ្ញុំបានមកពីខេត្តសៀមរាបហើយខ្ញុំឈ្មោះអ្នកសុភា អូខេជំរាបសួរគ្រូអ្នកខ្ញុំបាទឈ្មោះគុណម្ដងមកពីខេត្តព្រៃវែងនេះនេះដែលបានស្គាល់ គឺសួរលោកគ្រូអ្នកគ្រូនិងអ្នកអរគ្នាខ្ញុំបាទឈ្មោះសរុនមកពីខេត្តកំពង់ស្ពឺ ហើយដោយសារតែថ្ងៃហ្នឹងគឺជាថ្ងៃដែលពួកគាត់ជួបគ្នាថ្ងៃដំបូងអញ្ចឹងលោកគ្រូចង់ឲ្យពួកគាត់ណែនាំខ្លួនដើម្បីបានរាប់អានគ្នាមានទំនាក់ទំនងល្អជាមួយគ្នាអញ្ចឹងណាហើយអ្នកខ្លះនោះនិយាយខុសផងត្រូវផងភ័យផងអផងម្នាក់ម្នាក់ឲ្យនិយាយជាភាសាខ្មែរទេប៉ុន្តែដោយសារតែការភ័យហើយនឹងខ្មាស់អៀនដែលពួកគាត់ជួបគ្នាថ្ងៃដំបូងហ៎អញ្ចឹងពេលប្រពេប្រពើបន្តិចហើយ។